សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីជាង20ឆ្នាំតើតួអង្គរឿងកប៉ាល់ទីតានិចមានសម្រស់ប្រែប្រួលបែបណាខ្លះសូមទស្សនារូបភាពទាំងអស់គ្នាកាត់មកទល់ឆ្នាំ2018នេះរឿងគ្រោះមហន្តរាយលិចកប៉ាល់ទីតានិចមានរយៈពេល21ឆ្នាំហើយក្រោយពីចាក់បញ្ចាំងលើកដំបូងនៅក្នុងឆ្នាំ1997រឿងនេះនៅតែទទួលបានការនិយមចូលចិត្តរហូតមកដល់បច្ចុប្បន្នព្រោះធ្វើឲ្យគេមិនអាចបំភ្លេចព្រឹត្តិការណ៍ដ៏គួរឲ្យសង្វេគនេះបានគួររំលឹកផងដែរថាសោកនាដកម្មលិខិតកប៉ាល់ទីតានិចដ៏កក្រើកពិភពលោកនេះបានកើតឡើងនៅថ្ងៃទី15ខែមេសាឆ្នាំ1912បន្ទាប់ពីបុកជាមួយផ្ទាំងទឹកកកអំឡុងពេលធ្វើដំណើរពីប្រទេសអង់គ្លេសទៅកាន់ទីក្រុងញូវយ៉កប្រទេសអាមេរិកមនុស្សជាង 1,500 នាក់បានស្លាប់បាត់បង់ជីវិតខណៈកប៉ាល់យក្សនេះដឹកមនុស្សចំនួន 2,224 នាក់បើកបរដោយលោក Edgeworth Smith រឿងនេះត្រូវបានផលិតករជនជាតិអាមេរិកលោក James Cameron បានយកមកថតឡើងវិញក្នុងឆ្នាំ1997ឆ្លងកាត់រយៈពេល21ឆ្នាំមកហើយតើសម្រាប់តួអង្គឯកក៏ដូចជាតួអង្គសំខាន់ៗនៅក្នុងរឿងកប៉ាល់ទីតានិចនេះមានរូបសម្រស់ប្រែប្រួលយ៉ាងណាខ្លះសូមទស្សនារូបភាពទាំងអស់គ្នា